បងប្អូនយើងចិត្តខ្ជុំហើយអញ្ចឹងធ្វើដំណើរប្រយ័ត្នប្រយែងបាទឥឡូវគ្រោះថ្នាក់មើលមិនឃើញទេបាទសូមជិះកបដោយសុវត្ថិភាពទៅលេងស្រុកបាទទៅជួបជុំបងប្អូននៅស្រុកបាទឥឡូវចិត្តខ្ជុំហើយឥឡូវមកបដើបាទអញ្ចឹងអរគុណច្រើនបាទរួចហើយនេះ 24តម្លាក់ពីលើលម៉កបាទដូចជាស្រេចបាទយើងមើលទៅថាខ្លាំងថាធ្ងន់បាទនេះបងប្អូនបាយបាយនេះម្ចាស់កើតអឺណាត់នេះគ្រោះថ្នាក់មើលមិនឃើញទេបាទអស់100ជាង100ជាង អស់លមកគាត់ទៅហើយបុកលមកខ្ជុំបាទចឹងបើកបប្រយ័ត្នប្រយែងទាំងអស់គ្នាបងប្អូនបាទអរគុណច្រើន។